tăng bộ bộ bê rắc tăng ấy ba chỉ ca thom đá pi liền tới pi liền gà là ba mà chẳng ánh bay liền chà tới bay liền gà là chẳng hẳn là bê rắc phía chán cứ chẳng phơi riêp chóm bộ bộ sò lực lên ta chẳng hẳn bê thang ấy tay bật nó là ta riêp chóm một hộp chá ta tam thang ấy ការដាំបបរនៅពេលព្រឹកត្រូវចំណាយអង្ករ50គីឡូក្រាមក្នុងមួយពេលហើយការដាំបាយនៅពេលថ្ងៃត្រូវចំណាយអង្ករអស់150គីឡូក្រាមជារៀងរាល់ថ្ងៃថ្ងៃត្រង់ឆ្នៃតាមដល់ទៀតអូនដូចជាសឡមកជូរលហុងស្ងោតឡាតអីហ្នឹងទៅអាហ្នឹងបើគេអត់មានមកធ្វើចង្ហាន់ណាចាបើថ្ងៃសៅរ៍អាទិត្យហ្នឹងយើងមកច្រើនធម្មតាជាសមាជិកចុងភើម្នាក់ក្នុងចំណោម15នាក់ប្រចាំការដាំស្លរៀបចំបាយទឹកប្រគេនព្រះសង្ឃចំនួន345អង្គដែលកំពុងគង់រៀននៅវត្តប្រាសាទនាងខ្មៅអ្នកស្រីឌឿនមុំថាការរៀបចំចង្ហាន់គឺត្រូវមានភាពវៃឆ្លាតនិងចាត់ចែងបែងចែកទុកដាក់ឲ្យបានល្អបើពុំដូច្នោះទេការចំណាយនឹងកាន់តែមានច្រើនឡើងគេយកបន្លែមកប្រគេនអញ្ចឹងទៅយើងអាចធ្វើជាម្ជូរអីអញ្ចឹងទៅចាចុងភៅគាត់មេចុងភៅហ្នឹងគាត់មេចុងភៅល្អដែរហ្នឹងហើយគាត់អាចឆ្នៃប្រឌិតឲ្យបានលោកឆាន់ដោយមានទឹកចិត្តជ្រះថ្លាមើលឃើញពីការចំតាយយ៉ាងច្រើនក្រៅពីការផ្គត់ផ្គង់លើចង្ហាន់ព្រះសង្ឃអ្នកស្រីឌឿនមុំដែលមានកូនបុរៀននៅក្នុងវត្តចំនួន2អង្គផងបានស្ម័គ្រចិត្តរួមចំណែកជួយសម្រួលការដាំស្លដោយមិនយកកម្រៃពីគណៈកម្មការគ្រប់គ្រងឡើយខ្ញុំអត់យកប្រាក់ខែពីលោកទេព្រោះអីខ្ញុំកំសត់កំរខ្ញុំធ្វើបន់ទៅចាបើពួកចុងភៅគេយកមេចុងភៅមួយខែ5 100,000ក៏50គីឡូបើជំនួយការមួយខែ50,000ក៏30គីឡូតែប៉ុណ្ណឹងជាការពិតព្រះគូជួនកកដាព្រះវិន័យថោខតកែវជាព្រឹទ្ធបុរសរងនៃពុទ្ធកសកលវិទ្យាល័យព្រះសីហនុរាជនិងជានាយកសាលាពុទ្ធកបឋមសិក្សាវត្តប្រាសាទនាងខ្មៅទទួលស្គាល់ថាការផ្គត់ផ្គង់មើលខុសត្រូវការផ្ដល់ការអប់រំដល់សាមណសិស្សដែលភាគច្រើនបំផុតចេញពីគ្រួសារក្រីក្រតែតោលគំព្រាគ្មានឪពុកម្ដាយពិតជាត្រូវរ៉ាប់រងច្រើនយ៉ាងតែបើយើងគិតពីថ្ងៃវាអស់2លាន50ម៉ឺនអីទេក្នុងមួយថ្ងៃណាថ្ងៃខ្លះវាដល់3លានថ្ងៃខ្លះតាមមុខម្ហូបណាតែដល់ពេលយើងគិតមួយខែចុងភើក៏មានប្រាក់ខែក្រុមការងារក៏មានប្រាក់ខែអ្នកបើកឡានជូនលោកទៅរៀននៅភ្នំពេញក៏ប្រាក់ខែអ្នកបើកឡានលោកទៅបិណ្ឌក៏ប្រាក់ខែហើយគ្រូបរៀនលោកក៏ប្រាក់ខែគ្រូបរៀនកុំព្យូទ័របរៀនអង់គ្លេសក៏មានប្រាក់ខែឃើញទេសារប្រាក់ខែអាភ្លើងក៏ដល់ខែអាទឹកក៏ដល់ខែដាក់អាឈឺវាអត់មានខែដែរឈឺខែខ្លះឈឺច្រើនអស់ច្រើនអាខ្លះឈឺតិចអស់តិចបើជាមធ្យមធម្មតាបើយើងមានលុយតែ40លានស្មើនឹង10,000ដុល្លារតើរួចទេបើអត់មានមានប៉ុណ្ណឹងតើរួចក្នុងមួយខែណាអាហ្នឹងតិចទេណាហើយនៅព្រះអង្គកូនចៅដែលលោកមកជួយការងារយើងសិតឡើងទៅរៀនពេញបញ្ញាបត្រអនុបណ្ឌិតឆ្នាំនេះបងអស់12,080ដុល្លារឆ្នាំនេះអាហ្នឹងសម្រាប់លោកនៅភ្នំពេញដែលឡើងទៅរៀនចឹងអាត្មាថាបើគិតជាខែឃើញជាខ្លាចចាប់ពីឆ្នាំ2012ដែលមានព្រះសង្ឃមកពីគ្រប់បណ្ដាខេត្តត្រូវបានទទួលឲ្យស្នាក់រៀនចានឡើងចានឡើងលោកសួនគុណធាក្រុមប្រឹក្សាឃុំរវៀងស្រុកសំរោងខេត្តតាកែវនិងជាគណៈកម្មការវត្តប្រាសាទនាងខ្មៅអះអាងថាពលរដ្ឋនៅក្នុងភូមិចំណោះជើងវត្តទាំង14ភូមិមិនអាចផ្គត់ផ្គង់ចង្ហាន់គ្រប់គ្រាន់មកហើយទៅគណៈកម្មការវត្តបានស្នើសុំភូមិផ្សេងផ្សេងទៀតទទួលរៀបចំឆ្លាស់ពេនដាក់បាតព្រះសង្ឃប្រចាំថ្ងៃប៉ុន្តែចាប់ពីព្រះធម្មវិជាជួនកក្តានិងព្រះគ្រូផិនសុធីជាគណៈកម្មការវត្តពង្រីកការផ្សព្វផ្សាយតាមរយៈការទេសនានិងការផ្សព្វផ្សាយតាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងផងមានពុទ្ធបរិស័ទកាន់តែច្រើនឡើងជួយសម្រួលផ្គត់ផ្គង់ព្រះសង្ឃនៅទីនេះបងទាំងពីរបានរៀបចំក្រុមប្រសងក្នុងនទាអប់រំជីវិតតាមកន្លងពុទ្ធសាសនាមួយក្រុមដែលមានប្រសង7-8អង្គមកឃើញថាបងបានដឹកនាំពុទ្ធបរិស័ទដែលលោកដើរទេសនាគ្រប់បណ្ដាខេត្ត25រាជធានីខេត្តក្រុងចឹងហើយពុទ្ធបរិស័ទលោកចាប់អញ្ជើញមកជាបន្តបន្ទាប់នៅឆ្នាំ2013 14 15នេះគឺពុទ្ធបរិស័ទមកប្រដាក់គ្នារាល់ថ្ងៃបាទប្រ
rồi ngay đầu mấy phơi chẳng hạn nom tây tiền miền co tức trai tức yêu chạy bao xiên chẳng có nữa mà từ mặt rồi máu ai chăn nằm buồn pram chăn nằm máu có cả ụp thòm bột bò sát miền cả bay bà chăn kia bột bò sốc pram ngày đó miền hiệp bạc hạt ạt hạt chẳng hạn và còn tại vì mình thợ đại phi lên và đầu của Phật ban còn tại mình sủng bố đây ngay đây sủng bố nó kia ngày sau nên ngày tết mà sủng bố chuồng cá ngày khác Phật bỏ ra tràn đôi bồn cả thân rằng miền chấm nét đắng trêu chép này Phật菩萨สนา nâng miền bát bí sát cốt cung bá sang liên sốt nâng khôn vật bá sát nên khmau thật nâng khôn không đầu viếng sóc sầm rào khát tạc kéo bậc guru chuôn cả đá bằng chạ thả đầm bay rẽ xa cứ nâng rẽ xa đầm lại Phật菩萨สนา ao căn tại cung phu Phật菩萨สัต gu miền sát thiê lơ vật đầm miền bá sang liên sốt ở bàn tràn cứ chia cùng rùa lò vật na liên sốt miền lộc miền ấy cho rùa mập thầm tới lại liên sốt tại bậc lãnh ở liên sốt kết tập bị co sang kết tập bị say say ở miền mình nâng phong răng phơi có ở bây giờ đấy sầm tối này vậy tròn mỏng phơi ở nền nào ở đây đôi sả thông thông đấy bờ dương ở miền lộ từ đáy ban nền nào thay phật thông thông nhớ ở miền lộ từ đáy dương phơi thông thế ở miền này thay hay bị hia bị bay choán thơ thế ấy bờ bìp nâu nè ở miền mình nâu cái này chẳng bờ vô lõ phơi cả lại hai miền mình được ruộng nâu miền say say chẳng xăm cua đó hay ở ta vật nam miền sả lạp lấy nhôm nhôm và chia chôn khmai tầng lái chui ở bờ thom lô phong cướp vật tầng ó